នេះទស្សនភាពទីរួមខេត្តព្រៃវែងស្អាតណាស់ណានេះចូលឆ្នាំគឺគេម្លេងហ្នឹងនេះគេធ្វើសង្ក្រាន្តព្រៃវែងណានេះចូលឆ្នាំគឺសប្បាយណាស់កន្លែងហ្នឹងហ៎អេឡិចត្រូនិកចឹងនេះហើយនោះមិនអាកវ៉ាត់ហ្នឹងសឹកភ្លើងគឺទាំងអស់នៅពូយកបាំងទៅបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបាទនឹងនាំអារម្មណ៍ពុកម៉ែបងប្អូនទៅទស្សនាកន្លែងគោរពបូជាមួយកន្លែងដែលស្ថិតនៅខេត្តព្រៃវែងផ្ទាល់តែម្ដងបាទកន្លែងនេះគេហៅថាទួលបារាយណ៍ដែតហើយមួយទៀតគេហៅថាទួលអស់លោកបាទសម្រាប់កន្លែងគោរពបូជាមួយនេះដែរគឺបងប្អូនដែលរស់នៅខេត្តព្រៃវែងតែងតែមកបន់ស្រន់ក៏ដូចជាសុំពរសុំជ័យសុំក្តីសុខហើយនឹងមកសុំប្រាថ្នារឿងផ្សេងៗផងដែរបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះយើងមកដល់ទីតាំងគោរពបូជាមួយកន្លែងដែលស្ថិតនៅខេត្តព្រៃវែងកន្លែងនេះដែរគេហៅថាទួលបារាយណ៍អណ្ដែតហើយមួយទៀតគេហៅថាទួលអស់លោកបាទឥឡូវយើងទៅមើលបរិវេណជុំវិញនៅទួលបារាយណ៍អណ្ដែតទាំងអស់គ្នាថាតើមានអីខ្លះបាទហើយទួលបារាយណ៍អណ្ដែតនេះផងដែរគឺជាទីសក្ការៈបូជាមួយដ៏ស័ក្តិសិទ្ធិប្រចាំខេត្តព្រៃវែងផ្ទាល់តែម្ដងបាទដោយសារថ្ងៃនេះយើងមកផ្ដិតយករូបភាពផងហើយក៏យើងមកសុំពរសុំជ័យសុំសេចក្តីសុខផងដែរបាទឥឡូវដើម្បីកុំឲ្យខាតពេលយូរយើងទៅទស្សនាបន្តទៀតបាទកន្លែងនេះផងដែរគឺជាកន្លែងដែលយើងគោរពបូជាធំអញ្ចឹងពេលដែលយើងគោរពពីទូចមកជុំវិញហើយបានគេមកសែនចំកន្លែងហ្នឹងគឺកន្លែងធំជាងគេអញ្ចឹងយើងទៅមើលបរិវេណជុំវិញបន្តទៀតដោយសារទួលសក្ការៈបូជាមួយនេះមានច្រើនកន្លែងនៅក្នុងបរិវេណតែមួយបាទហើយកន្លែងនេះផងដែរបងប្អូនគាត់បានឲ្យធុកសុំពរសុំជ័យរីរាល់ហើយអញ្ចឹងក៏ធ្វើការផ្ដិតរូបទស្សនភាពនៅជុំវិញហើយក៏ដូចជាបានសួរនាំបងប្អូនដែលគាត់រស់នៅនៅកន្លែងហ្នឹងផ្ទាល់ដើម្បីដឹងពីរឿងខ្លះអញ្ចឹងណាបាទកន្លែងនេះខ្ញុំបានក៏សុំពរសុំជ័យបានឲ្យធុកសុំពរសុំជ័យសុំសេចក្តីសុខហើយឲ្យសម្រេចបំណងប្រាថ្នាដែលយើងប្រាថ្នាអញ្ចឹងណាបាទដោយសារកន្លែងនេះគឺជាកន្លែងគោរពបូជាមួយដ៏ស័ក្តិសិទ្ធិជាទូទៅបងប្អូនដែលរស់នៅក្រុងព្រៃវែងគាត់តែងតែមកគោរពបូជានៅនេះជាប្រចាំក៏ដូចជាមានបន្ទានផ្សេងគេតែងតែមកប្រពនៅទីកន្លែងទួលបារាយណ៍ដែននេះផងដែរបាទបន្ទាប់ពីបងប្អូនគាត់អុជធូបពីក្នុងនោះមកហើយអញ្ចឹងក៏មកអុជធូបនៅខាងក្រៅបន្តទៀតដើម្បីឲ្យបំណងប្រាថ្នាបានសម្រេចបាទហើយសម្រាប់ទីតាំងទួលបារាយណ៍ដែននេះផងដែរគឺស្ថិតនៅជិតទីរួមខេត្តព្រៃវែងផ្ទាល់តែម្ដងអត់នៅឆ្ងាយទេបាទនៅនេះគឺជាកន្លែងសក្ការៈបូជាមួយដែលប្រចាំនៅខេត្តព្រៃវែងតែផ្ទាល់ហើយគ្រប់ប្រជាជនដែលនៅខេត្តព្រៃវែងតែងតែគោរពបូជាមកបន់បែបន់នៅកន្លែងទីស័ក្តិសិទ្ធិមួយនេះហើយទីស័ក្តិសិទ្ធិមួយនេះដែរឈ្មោះថាទួលបារាយណ៍អណ្ដែតគ្រប់ប្រជាជនដែលនៅខេត្តព្រៃវែងគាត់តែងតែគោរពហើយជឿនៅលើទួលនេះដោយសារទួលនេះតាំងពីបរមរានមកគឺអត់ដែលលិចទេទោះជាទឹកឡើងយ៉ាងណាក៏ដោយក៏ទួលនេះនៅដែរបាទហើយកន្លែងនេះផងដែរគឺជាបរិវេណជុំវិញនៅទីសក្ការៈបូជាទួលបារាយណ៍ដែននេះផងដែរបាទនេះគឺជាទស្សនភាពជុំវិញនិយាយរួមទៅទីធ្លានៅទួលមួយនេះគឺធំទូលាយមែនតើបាទហើយឆ្លៀតពេលនេះដែរខ្ញុំបានក៏បានមកអុជធូបដើម្បីសុំពរសុំជ័យសុំសេចក្តីសុខនិងសេចក្តីចម្រើនពីកន្លែងព្រះអង្គធំនៅកន្លែងនេះគេហៅព្រះអង្គធំកន្លែងព្រះអង្គនេះគឺធំជាងគេនៅជុំវិញបរិវេណទួលបារាយណ៍ដែននេះបាទជាទូទៅជារៀងរាល់ឆ្នាំគេតែងតែធ្វើបុណ្យរំលឹកគុណនៅទួលមួយនេះផងដែរហើយសម្រាប់បុណ្យនីមួយៗដែលគេធ្វើនេះគឺធំមែនតើហើយសម្រាប់ចូលឆ្នាំប្រពៃណីជាតិយើងចូលឆ្នាំខ្មែរភ្ជុំអីហ្នឹងក៏មានការ
ធ្វើបុណ្យក៏ដូចជាមានមនុស្សមកកំសាន្តនៅទីនេះច្រើនផងដែរហើយជាពិសេសគឺអ្នកមកបែរបន់គឺអត់ដាច់ទេគឺមករហូតដោយសារគេមកបន់អញ្ចឹងទៅគឺបានសម្រេចប្រាថ្នាអញ្ចឹងណាអញ្ចឹងក៏គេមកបន្តទៀតបាទឥឡូវយើងទៅទស្សនាបរិវេណក៏ដូចជាទស្សនវិជ្ជាជុំវិញបរាយអណ្ដែតនេះបន្តទៀតបាទនេះគឺជាស្រះត្រីដែលនៅក្នុងទីធ្លាទួលមួយនេះផងដែរបាទជួនកាលអញ្ចឹងទៅគេមកកំសាន្តអញ្ចឹងគេមានចំណីមានអីអញ្ចឹងគេឲ្យចំណីត្រីអីអញ្ចឹងណាបាទនេះគឺជាទស្សនវិជ្ជាជុំវិញនៅទួលបរាយអណ្ដែតហើយតិចទៀតខ្ញុំនឹងនាំពុកម៉ែបងប្អូនទាំងអស់គ្នាទៅទស្សនាកន្លែងជាច្រើនទៀតដែលស្ថិតនៅលើទួលបរាយអណ្ដែតនេះផងដែរបាទសម្រាប់កន្លែងនេះគឺឌីលីយ៉ាគាត់កំពុងចូលសភាបងស្រីដែលគាត់រស់នៅខេត្តព្រៃវែងនឹងផ្ទាល់អញ្ចឹងក៏គាត់បានសួរនាំពីការបន់ស្រន់ថាការបន់ស្រន់របៀបម៉េចអីអញ្ចឹងណាហើយគាត់ក៏បានបកស្រាយថាទួលមួយនេះគឺជាទួលស័ក្តិសិទ្ធិតាំងពីចំនួនបរមរានមកហើយគាត់ក៏បានបន្តទៀតថាមានអ្នកខ្លះគេអត់មានកូនអញ្ចឹងទៅការយួតមានកូនអញ្ចឹងទៅមកសុំកូនសុំអីអញ្ចឹងក៏បានទៅអ្នកខ្លះក៏សុំរឿងលក់ដីលក់ផ្ទះឬក៏ប្រាថ្នាអីផ្សេងអញ្ចឹងណាគឺសុំហើយគឺបានសម្រេចហើយយកតង្វាយយកមកថ្វាយដើម្បីគេហៅថាលាមាត់លាកណាបាទហើយគាត់ក៏បានបកស្រាយយ៉ាងក្បោះក្បាយផងដែរហើយគាត់ក៏បានបញ្ជាក់ថាប្រហែលថ្ងៃខាងមុខនេះគេមានធ្វើបុណ្យនៅទួលបរាយដែតនេះផ្ទាល់គេមានល្ខោនមានការរៀបចំកម្មវិធីផ្សេងនៅលើទួលនេះផ្ទាល់ផងដែរនិយាយរួមទួលនេះគឺអត់សូវស្ងាត់ទេតាមតែខ្ញុំដឹងណាគឺគេអាសាធ្វើបុណ្យណាហើយគឺបុណ្យដែលគេធ្វើគឺបុណ្យធំមែនតើជួនកាលអញ្ចឹងទៅគេសម្រេចការងារឲ្យធំដុំខ្លាំងអញ្ចឹងគេក៏មកសែនដើម្បីលាមាត់លាកហ្នឹងក៏ធំទៅតាមនឹងដែរហើយជាពិសេសចូលឆ្នាំចិននៅទីនេះក៏មានមនុស្សច្រើនដែរសូម្បីតែបងប្អូនដែលនៅប្រទេសជិតខាងជាប់យើងហ្នឹងក៏គាត់មកបែរបន់នៅទួលមួយនេះដែរដោយសារទួលមួយនេះគឺបកែស័ក្តិសិទ្ធិមែនតើបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អីខ្ញុំចង់ណែនាំឲ្យបងប្អូនសាកទៅបន់សាកមើលដោយសារខ្ញុំទៅបន់នៅទួលមួយនេះក៏បានសម្រេចដូចគ្នាអញ្ចឹងទួលមួយនេះគឺជាទួលដែលស័ក្តិសិទ្ធិបំផុតហើយតាមតែខ្ញុំបានដឹងកន្លងមកតោះឥឡូវយើងទៅទស្សនាទីធ្លានៅជុំវិញនឹងបន្តទៀតតោះមកទៅទាំងអស់គ្នាបាទតាមពិតទៅនៅលើទួលបរាយដែននេះគឺមិនមែនមានតែកន្លែងប៉ុណ្ណឹងទេគឺមានកន្លែងកំសាន្តជាច្រើនកន្លែងទៀតឥឡូវខ្ញុំកំពុងតែសម្ដៅទៅផ្ដិតយកទស្សនវិជ្ជាមួយកន្លែងដើម្បីចែកជូនបងប្អូនទស្សនាទាំងអស់គ្នាបាទនេះគឺទស្សនវិជ្ជាជុំវិញនេះគឺថាធំមែនតើអញ្ចឹងយើងទៅទស្សនាបន្តទៀតថានៅជុំវិញនេះមានអីខ្លះបាទហើយនៅជុំវិញនេះគឺមានទីគោរពបូជាច្រើនណាស់ដូចជាលោកតាខ្លងទ្វារលោកយាយខ្លងទ្វារបាទកន្លែងនេះគឺជាលោកតាមន្ទីរវប្បធម៌និងវិចិត្រសិល្បៈហើយសម្រាប់ការដែលយើងបន់ស្រន់ហ្នឹងគឺយើងត្រូវទិញផ្លែឈើមកច្រើនមកដើម្បីដាក់ឲ្យគ្រប់កន្លែងអញ្ចឹងណាបើយើងចង់សម្រេចបំណងប្រាថ្នាអ្វីមួយឥឡូវនេះយើងមកដល់ទីគោរពបូជាមួយទៀតហើយនេះនៅខាងនេះបាទនេះគឺជាកន្លែងគោរពបូជានេះឈ្មោះថាលោកតាខ្លងទ្វារកន្លែងគោរពបូជាបរិវេណដែលគោរពបូជានៅបរាយដែតនេះគឺមិនមែនមានតែមួយកន្លែងទេអញ្ចឹងមានតាំងពីដើមផ្លូវរហូតដល់ក្នុងហើយខាងក្នុងគឺមានច្រើនកន្លែងមែនទែនអញ្ចឹងយើងទៅទស្សនាខាងចុងបន្តទៀតបាទឥឡូវនេះយើងមកដល់រូបសំណាក់មួយទៀតហើយអញ្ចឹងយើងមកមើលទាំងអស់គ្នាថាជារូបសំណាក់អ្វីដែរបាទកន្លែងនេះដែរជារូបសំណាក់ព្រះនាមលោកតាលំពេងជ័យបារមីបារាយអណ្ដែតបាទការកសាងលោកតាលំពេងជ័យនេះគឺកសាងនៅឆ្នាំ2019អញ្ចឹងបូកមកឥឡូវ2025អញ្ចឹងបានន័យថា6ឆ្នាំហើយនៅទីធ្លាបារាយអណ្ដែតនេះផងដែរគឺនិយាយរួមតែសភាពស្អាតមែនតើកន្លែងនេះបើសិនជាបងប្អូនយើងឆ្លៀតមក
សុំពោសុំជ័យផងសុំសេចក្តីសុខផងហើយក៏យើងមកលេងមើលទេសភាពឬក៏មកលំហែអារម្មណ៍គឺ fresh មែនតើចង់ណែនាំឲ្យបងប្អូនមកលេងខេត្តព្រៃវែងមិនអត់មានកន្លែងទេសចរគឺមានកន្លែងទេសចរច្រើនណាស់អញ្ចឹងតោះបងប្អូនទៅមើលពាក់ព័ន្ធជាមួយនឹងបរិយាកាសក៏ដូចជាកន្លែងដែលយើងមកកំសាន្តណាយើងទៅមើលបន្តទៀតខ្ញុំនឹងបង្ហាញអស់ក្នុងថ្ងៃនេះតោះមើលទាំងអស់គ្នាគេរួមបរិវេណជុំវិញទាំងនេះសិតតែកន្លែងគ្រប់បូជាទាំងអស់ហ្នឹងហើយឥឡូវមកយើងមកបដាមកនៅបរិវេណនេះគឺមានអ្នកសម្អាតមានអ្នកយាមមើលនិយាយរួមស្អាតមែនតើហ្មងហើយបើសិនជាខ្យល់អាកាសវិញគឺត្រជាក់ល្អអញ្ចឹងបើសិនជាបងប្អូនដែលគាត់ឆ្លងកាត់ខេត្តព្រៃវែងហើយគាត់អត់ដឹងថាមកកំសាន្តឡើយណានេះគឺកន្លែងនេះខ្ញុំរីកមិនឲ្យចង់ឲ្យមកកំសាន្តដោយសារអីទីកន្លែងនេះគឺជាទួលសក្ការៈបូជាផងហើយក៏ជារមណីយដ្ឋានមួយដែរពេលដែលឆ្លងកាត់កុំភ្លេចឈៀងចូលមកលេងផងបាទឥឡូវយើងមកដល់ទីតាំងគ្រប់បូជាមួយកន្លែងទៀតហើយបាទនេះដើមស្លែងនេះហៅដើមស្លែងនេះធ្លាប់ទៅលើឈ្មោះតែដើរឃើញដើមនេះឥឡូវនេះដើមស្លែងហើយឥឡូវនេះយើងធ្វើដំណើរមកដល់កន្លែងលោកយាយម៉ៅទីគ្រប់បូជាមួយទៀតនៅក្នុងទីធ្លាបរិវេណទួលបារាយណ៍ដែនបាទនិយាយរួមនៅក្នុងទួលនេះគឺកន្លែងសក្ការៈបូជាបរិវេណជុំវិញហ្នឹងគឺសុទ្ធសឹងតែជាកន្លែងសក្ការៈបូជាទាំងអស់បាទដោយសារមានមួយកន្លែងនិយាយរួមមានតាំងពីខ្លោងទ្វារចូលដល់រហូតដល់ខ្លោងទ្វារចេញបាទឥឡូវយើងទៅមើលទស្សនវិជ្ជាជុំវិញបន្តទៀតបាទនេះឃើញទេយើងមកទោះយើងមកអត់នេះយើងមកកំសាន្តមកលំហែកាយមកសម្រាកអីអញ្ចឹងណាកន្លែងនេះគេរៀបចំបានស្អាតណាបាទហើយឥឡូវយើងមកដល់កន្លែងសក្ការៈបូជាមួយទៀតហើយបាទឥឡូវនេះយើងមកដល់ទីសក្ការៈបូជាមួយទៀតហើយគឺលោកយាយខ្លោងទ្វារបាទជាទូទៅអ្នកដែលគាត់មកគោរពក៏ដូចជាមកបាយបន់នៅកន្លែងនេះគឺចាប់ផ្ដើមពីលោកយាយខ្លោងទ្វាររហូតដល់ជុំវិញហ្នឹងបាទហ្នឹងហើយកន្លែងយើងឲ្យធុកមិញគឺជាកន្លែងធំនៅទួលបារាយណ៍ដែរនេះហើយកន្លែងនេះគឺជាកន្លែងដែលយើងមកសុំបន្តអញ្ចឹងណាបាទហើយនេះគឺជាស្ពាននាគមកទៅមើលស្ពាននាគទាំងអស់នេះស្ពាននាគនេះគឺជាស្ពានបុរាណណាតែនេះគេលាបថ្នាំថ្មីស្ពាននេះគឺស្ពានយូយាណាមិនមែនស្ពានថ្មីទេស្ពាននេះគឺជាស្ពានបុរាណនៅទួលនឹងផ្ទាល់ហ្មងហើយអ្វីដែលឃើញលាបថ្មីនេះគឺគេលាបថ្នាំថ្មីទេតែដោយឡែកស្ពាននេះគឺជាស្ពានបុរាណតាំងពីសម័យណាមកខ្ញុំអត់បានច្បាស់ដែរតែគ្រាន់ថាអ្នកស្រុកអ្នកភូមិគាត់តែងតែគោរពបូជាក៏ដូចជាធ្វើការមកបែបបន់នៅនេះទាំងអស់រៀបចំលក្ខណៈថ្មី លាបថ្នាំថ្មីប៉ុន្តែអត់អាចរៀបចំថ្មីមកកន្លែងទៀតបានទេអត់ទេអញ្ចឹងអ្នកនរគ្នាគេកន្លែងទីតាំងនេះគឺគេអត់ឲ្យមកមើលពីស្ពាននាគទាំងអស់គ្នាស្ពាននាគនេះតាំងពីដើមដូចចែខ្ញុំធ្លាប់បានប្រាប់ថាអ្នកដែលបានឆ្លងស្ពាននេះអញ្ចឹងណាគេប្រាថ្នាថាបើបានពីមុខដល់ក្រោយអញ្ចឹងគឺបានសម្រេចដូចបំណងអញ្ចឹងណាដោយសារស្ពាននេះគឺជាស្ពានបុរាណមិនមែនស្ពានថ្មីទេនេះគឺគេលាបថ្មីនេះគេដំបងគេស្ពាននេះចាស់អញ្ចឹងគេមានកម្រងចង់ធ្វើស្ពាននេះថ្មីតែគេអត់ឲ្យធ្វើសាងសង់ចាក់គ្រឹះចាក់អីហើយណាដោយសារមានបញ្ហាអញ្ចឹងបញ្ហាយើងខ្ជិលនិយាយអញ្ចឹងស្ពានចាស់នេះគឺអត់ឲ្យរុះរើទេហើយកន្លែងថាមានដង្ហើមនេះដង្ហើមអីមិនគេនេះឃើញទេចាក់គ្រឹះចាក់ជើងហើយចាក់ចដើចាក់អីហើយតែអត់បានសាងសង់ទេណាអត់បានសាងសង់ទេអញ្ចឹងបរិវេណជុំវិញនេះឃើញទេមិនត្រឹមយើងមកសុំសេចក្តីសុខក៏ដូចជាមកបាយបន់រឿងអ្វីផ្សេងដែលយើងចង់ប្រាថ្នាចង់បានអញ្ចឹងណាហើយបន្ទាប់ពីយើងបាយបន់ហើយយើងអាចមកកំសាន្តនៅនេះគេអត់ប្រកាន់ទេយើងមកញ៉ាំមកកំសាន្តមកច្រៀងមកអីចឹងទៅព្រោះកន្លែងនេះគឺកន្លែងដែលរីករាយហ្មងណាហើយមកមានស្វារត់ដងចំនួនពួកស្វាឡើងកាម៉ាប់ទូខំចាប់ហាយលើបាទឥឡូវនេះការបង្ហាញជូននៅទស្សនវិជ្ជាក៏ដូចជាបរិវេណទួលបារាយណ៍ដែននៅខេត្តព្រៃវែងក៏ដល់ទីបញ្ចប់ផងដែរខ្ញុំបាទសក្តាក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នា
តែងតែទស្សនាវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់បាទបងប្អូនកុំភ្លេចsubscribe YouTube របស់ខ្ញុំបាទមួយម្នាក់ផងដើម្បីទទួលបានព័ត៌មានថ្មីៗក៏ដូចជាវីដេអូថ្មីៗបន្តទៀតបាទជួបគ្នានៅពេលក្រោយបាយបាយ